និមលនឹងបានរៀនភាសាអង់គ្លេសឃើញទេបានរៀនភាសាអង់គ្លេសមុនពេលដែលនាងបានមកនៅ USA បានមកនៅសហរដ្ឋអាមេរិកឃើញសកម្មភាពពីរហ្នឹងមួយណាកាត់មុនបងប្អូនទី1នាងរៀនអង់គ្លេសទី2បន្ទាប់ពីរៀនហើយបានទៅនៅ USA អញ្ចឹងសកម្មភាពរៀនអង់គ្លេសហ្នឹងវាកាត់មុនអញ្ចឹងកាលណាកាត់មុន past simple អញ្ចឹងគឺយើងត្រូវប្រើ past perfect ណាសកម្មភាពឲ្យតែកាត់មុន past simple គឺយើងប្រើ past perfect សកម្មភាពពីរហ្នឹងវាដាច់ដោយឡែកផ្សេងពីគ្នាសួស្តីបងប្អូនប្រិយមិត្តអ្នករៀននៅភាសាអង់គ្លេសបាទថ្ងៃនេះយើងវិលមកជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងការប្រើប្រាស់ពាក្យពន្ធជាមួយនឹង past perfect tense ម្ដងក្នុងវីដេអូឃ្លីបមុនគឺបងប្អូនបានរៀនតាក់ទងជាមួយនឹងការប្រើប្រាស់ past simple past progressive ហើយនឹងឬក៏ past continuous នៅក្នុងចំណុចទី3ដែលយើងមករៀននេះគឺរបៀបក្នុងការប្រើប្រាស់ past perfect tense ម្ដងបងប្អូនប្រែតាមពាក្យ tense នេះមានន័យថាប្រយោគហើយ perfect មានន័យថាពេញបរិបូរណ៍ past ហ្នឹងក្នុងអតីតកាលអញ្ចឹងប្រែថាប្រយោគដែលពេញបរិបូរណ៍ក្នុងអតីតកាលអញ្ចឹងបងប្អូនគាត់តែស្ដាប់អត្ថន័យក្នុងការប្រែបងប្អូនប្រកាសជាឆ្ងល់អាហ្នឹងប្រែថាអញ្ចឹងនឹងមានន័យថាម៉េចអូខេបាទអញ្ចឹងមុននឹងឈានចូលទៅដល់និយមន័យក្នុងការប្រើប្រាស់របស់ past perfect tense បងប្អូនមកមើលទម្រង់វាសិនណាបងប្អូនបាទអញ្ចឹងទម្រង់ក្នុងការប្រើប្រាស់ past perfect tense ក៏វាមាន3ទម្រង់ធំៗដូចខ្ញុំបរៀនវេយ្យាករណ៍បងប្អូនពីខាងដើមដែរគឺវាមានទម្រង់ស្របទម្រង់បដិសេធហើយនិងទម្រង់សំណួរណាបាទអូខេឥឡូវយើងមកមើល affirmative នេះមានន័យថាទម្រង់ស្របណាបងប្អូនទម្រង់ស្របយ៉ាងម៉េចគឺប្រយោគដែលវាស្របហ្នឹងគឺ subject plus head ណាហើយ plus verb 3 plus object ចឹងទៅអញ្ចឹងបងប្អូនត្រូវចាំថា subject plus head plus verb 3 plus object គឺយើងប្រើទៅជា past perfect tense ណាបាទដល់ពេលនៃ interrogative ណា interrogative គឺប្រយោគសំណួរដើម្បីឲ្យវាคล้ายទៅជាប្រយោគសំណួរបងប្អូនគ្រាន់តែទាញអា head ពីបន្ទាប់ពី subject ហ្នឹងមកដាក់ខាងមុខមកណា head plus subject plus verb 3 plus object plus question mark មកនេះបងប្អូនត្រូវចាំទម្រង់ណាបាទដល់ពេល negative ម្ដងបាទ negative នេះគឺបងប្អូនគ្រាន់តែដាក់ subject ហើយ plus head plus not plus verb 3 plus object មកចឹង head នេះគឺប្រើបានគ្រប់បុរសទាំងអស់មិនថាតែ he she it I you we they គឺយើងប្រើបានគ្រប់បុរសគ្រប់ subject ទាំងអស់បើនៅក្នុង present perfect ឬក៏ប្រយោគ present simple គឺវារើសបុរសដែរដោយ I ប្រើជាមួយ A ចឹងទៅhe she it ប្រើជាមួយ A ចឹងទៅអញ្ចឹងវារើសសម្រាប់ប្រយោគ past perfect tense នេះគឺប្រើគ្រប់បុរសទាំងអស់បាទឥឡូវបងប្អូនមកមើលអំពីរបៀបក្នុងការប្រើប្រាស់ម្ដងបាទ the uses of past perfect tense មានន័យថាការប្រើប្រាស់ប្រយោគ past perfect ណាបងប្អូនការប្រើប្រាស់ប្រយោគ past perfect អក្សរ A នេះបងប្អូនអក្សរ A នេះគឺ we use the past perfect tense to talk about បាទ to talk about past situation or activity that took place បាទ that took place before another past situation or activity បាទបងប្អូនឃើញណាបាទ or activity or before particular time in the past អញ្ចឹងខ្ញុំប្រែឲ្យណាបងប្អូនប្រែឲ្យគឺមានន័យថាយើងប្រើប្រាស់ past perfect tense នេះគឺប្រយោគ past perfect tense ហ្នឹងគឺដើម្បីនិយាយអំពី to talk about ដើម្បីនិយាយអំពី past situation ស្ថានភាពដែលវាកើតឡើងក្នុងអតីតកាល or activity ឬក៏សកម្មភាពណាអានេះស្ថានភាពនេះសកម្មភាពឬសកម្មភាពឬក៏ស្ថានភាពដែលកើតឡើងក្នុងអតីតកាល that took place ពាក្យថា took place គឺមានន័យថាកើតឡើងណាបងប្អូនស្មើពាក្យ happen ណាបងប្អូនបាទដែលកើតឡើង before another past situation ដែលកើតឡើងមុនពេលសកម្មភាពឬក៏ស្ថានភាពអតីតកាលផ្សេងមួយទៀតណា or before particular time in the past ឬក៏ពេលវេលាជាក់លាក់ឬក៏ពេលវេលាពិសេសណាមួយក្នុងអតីតអញ្ចឹងខ្ញុំសរុបមកអក្សរ A ហ្នឹងមានន័យថាម៉េចមានន័យថាការប្រើប្រាស់ past perfect ហ្នឹងគឺយើងនិយាយតាក់ទងជាមួយនឹងសកម្មភាពមួយដែលវាបានកើតឡើងមុនសកម្មភាព
ដែលជា past simple ណាបងប្អូនបាទមានន័យថា past perfect បរិបូរយ៉ាងម៉េចគឺបរិបូរកើតឡើងសកម្មភាពឬក៏ព្រឹត្តិការណ៍ហ្នឹងវាកើតឡើងមុនសកម្មភាពដែលជា past simple ឥឡូវនេះយើងប្រើ past perfect ហើយបាទអូខេកើតឡើងមុនយ៉ាងម៉េចឥឡូវទម្រង់របស់វានេះបងប្អូនមើល form ទម្រង់របស់វាគឺ past perfect ណាបងប្អូន past perfect ហើយបាន simple past ហើយបាន plus past simple អញ្ចឹង past perfect នៅទម្រង់របស់វាមាន3នេះហើយ past simple បងប្អូនបានរៀនហើយនៅក្នុងវីដេអូ clip មុននោះគឺ subject plus verb to plus object អីជាដើមនោះដល់ពេល interrogative យើង plus did មក did plus subject plus verb 1 plus object plus question mark ដល់ពេលប្រយោគបដិសេធ subject plus did plus not plus verb 1 plus object បងប្អូនបានរៀនហើយអញ្ចឹងគឺកាលណាយើងប្រើ past perfect នេះគឺមានន័យថាសកម្មភាពរបស់វាកើតមុន past simple ណាបងប្អូនបាទឥឡូវដើម្បីឲ្យដឹងថាវាកើតមុនយ៉ាងម៉េចបងប្អូនឧទាហរណ៍ថា Nimol had learned English before she came to USA Nimol had learned English before she came to USA មានន័យថាម៉េចបងប្អូនមានន័យថានិមលនឹងបានរៀនភាសាអង់គ្លេសឃើញទេបានរៀនភាសាអង់គ្លេសមុនពេលដែលនាងបានមកនៅ USA បានមកនៅសហរដ្ឋអាមេរិកឃើញសកម្មភាពពីរហ្នឹងមួយណាកាត់មុនបងប្អូនទី1នាងរៀនអង់គ្លេសទី2បន្ទាប់ពីរៀនហើយបានទៅនៅ USA អញ្ចឹងសកម្មភាពរៀនអង់គ្លេសហ្នឹងវាកាត់មុនអញ្ចឹងកាលណាកាត់មុន past simple អញ្ចឹងគឺយើងត្រូវប្រើ past perfect ណាសកម្មភាពឲ្យតែកើតមុន past simple គឺយើងប្រើ past perfectសកម្មភាពពីរហ្នឹងវាដាច់ដោយឡែកផ្សេងអញ្ចឹងនៅភាសាអង់គ្លេសគឺចំណុចខ្លះគឺគេបែងចែកមកច្បាស់លាស់បើភាសាខ្មែរយើងអត់មានទេអា past perfect អីនោះបងប្អូនណាបាទអញ្ចឹងគឺបានរៀនភាសាអង់គ្លេសមុនពេលដែលទៅនៅសហរដ្ឋអាមេរិកសកម្មភាពទី1វាកើតមុនសកម្មភាពទី2គឺមានន័យថាសកម្មភាព past perfect កើតមុនសកម្មភាព past simple នេះបានតម្រង់គេដាក់ឲ្យណាបងប្អូនបាទមួយទៀតណាបងប្អូនបាទមួយទៀត when we got to the field the football match had already started when we got to the field the football match had already started មានន័យថានៅពេលដែលយើងទៅដល់ស្រែ got to the field មានន័យថាទៅដល់មាននៅពេលដែលយើងទៅដល់ស្រែ the football match មានន័យថាការប្រកួតបាល់ទាត់ហ្នឹងបានចាប់ផ្ដើមរួចទៅហើយអញ្ចឹងពីនឹងសកម្មភាពមួយណាកើតមុនបងប្អូនពិចារណាមើលបាទសកម្មភាពមួយណាកើតមុនមានន័យថានៅពេលដែលគាត់ទៅដល់ស្រែហើយស្រាប់តែកម្មវិធីប្រកួតបាល់កម្មវិធីប្រកួតបាល់ទាត់ហ្នឹងគឺបានចាប់ផ្ដើមរួចរាល់ទៅហើយអញ្ចឹងមួយណាកើតមុនបងប្អូនទៅដល់ស្រែហើយកម្មវិធីដែលប្រកួតបាល់ទាត់ហ្នឹងក៏បានរួចចប់សពគ្រប់ហើយបានរួចរាល់ហើយចាប់ផ្ដើមរួចរាល់ហើយប្រកួតហើយណាអញ្ចឹងគឺសកម្មភាពបាល់ទាត់នេះសកម្មភាពដែលគេទាត់បាល់កម្មការប្រកួតបាល់ទាត់ហ្នឹងវាចាប់ផ្ដើមមុនហើយវារួចហើយបានគាត់ទៅដល់វាស្រែអញ្ចឹងសកម្មភាពនៃការចាប់ផ្ដើមមុនដែលទៅដល់មុនមានន័យថាសកម្មភាពដែលវាចាប់ផ្ដើមរួចរាល់ហើយនេះគឺយើងប្រើ past perfect បាទគឺ past perfect tense ណាបាទត្រូវហើយគឺ past perfect tense ចំណុចកំណត់ចំណាំដែលបងប្អូនត្រូវចងចាំណាឲ្យតែសកម្មភាពដែលកើតឡើងមុន past simple គឺបងប្អូនដឹងតែ past perfect ហើយបងប្អូនបាទអញ្ចឹងអានេះគឺសកម្មភាពកើតឡើងបន្ទាប់អំពី match football match កើតឡើងទេបាទមួយទៀតណាបងប្អូន after the guest had left I went to bed after the guest had left I went to bed ប្រែថាម៉េចក្រោយពីភ្ញៀវ guest ហ្នឹងប្រែថាភ្ញៀវណាបងប្អូនក្រោយពីភ្ញៀវបានចាក់ចេញទៅហើយនោះបាទក្រោយពីភ្ញៀវបានចាក់ចេញទៅហើយនោះខ្ញុំក៏ចូលទៅគេងទៅណា after the guest had left I went to the bed ក្រោយពីភ្ញៀវបានចាក់ចេញទៅក៏ពួកយើងនាំគ្នាចូលគេងទៅព្រោះភ្ញៀវមកលេងផ្ទះយើងមានណាភ្ញៀវមកលេងហើយយើងចូលគេងឲ្យភ្ញៀវអង្គុយចាំយើងក៏មិនអញ្ចឹងបងប្អូនអញ្ចឹងគឺតតែភ្ញៀវអីទៅបាត់អស់យើងធម្មតាយើងម្ចាស់ផ្ទះយើងត្រូវទទួលរាក់ទាក់ភ្ញៀវអញ្ចឹងឯងដល់តែពេលភ្ញៀវទៅបាត់អស់បានយើងរៀបចំអីវ៉ាន់ហើយបានយើងចូលគេងអញ្ចឹងបងប្អូនក៏លេខមកមើលព្រឹត្តិការណ៍ពីរនេះណាបងប្អូនបាទព្រឹត្តិការណ៍រវាងភ្ញៀវហើយនឹងខ្ញុំដែលចូលទៅគេងហ្នឹងមួយណាកាត់មុនបងប្អូនវិភាគមើលបងប្អូនពិចារណាមើលបាទអញ្ចឹងគឺព្រឹត្តិការណ៍ទី1គឺ guest នេះguest គាត់ចេញទៅហើយ guest ហ្នឹងភ្ញៀវគាត់ចេញទៅហើយបានយើងចូលទៅគេងអញ្ចឹងព្រឹត្តិការណ៍ភ្ញៀវនេះគឺជាព្រឹត្តិការណ៍
đại cả làng cõi đại cả làng môn pé đại dương châu kênh cứ cõi phiêu tao ói bàn dương châu kênh chắc bạn cõi dương pra past perfect nông past simple nông bạn chẳng vì admin ấy tha bong bồn khác quật đại riêng bây giờ có tha anh nông ban bây giờ riêng bây giờ có nông bây giờ có vì chia bây giờ sầm rạp phụ dưỡng đại chia mình men trên native speaker nè bạn people ấy nó bây giờ bong bồn vô bây giờ có nông từ sở se nó bây giờ bong bồn sở se writing cứ bong bồn từ bẩn đất mới là bây giờ có nó lại khô chúng ta phải khô chẳng bây giờ che bây giờ có bắt lối dương pra anh sẽ cầm phiệp bên na cứ viên nghi su sầm mập dương ok chẳngខ្ញុំសរុបមកណាបងប្អូនខ្ញុំសរុបមកថាចំពោះការប្រើប្រាស់ past simple និង past perfect គឺជាប្រយោគមួយដែលប្រើមុនដែលសកម្មភាពរបស់វាកើតមុនសកម្មភាព past simple ដូច្នេះយើងត្រូវប្រើប្រាស់ past perfect បាទអូខេអញ្ចឹងវីដេអូនេះមានប្រហែលប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ